យគោរពសម្តេចទ្រង់ឯកឧត្តមលោកកន្ទីលោកលោកស្រីពុកម៉ែបងប្អូនលោកមីលីលោកយាយលោកតាទាំងអស់ទូទាំងប្រជាជាតិកម្ពុជាដែលកំពុងតែតាមទស្សនៈអធិស្ឋាននៅឲ្យនេះវីដេអូរបស់ខ្ញុំបាទតែបាននាំនៅអ្វីដែលពុកម៉ែបងប្អូនកសិកម្មករបស់យើងកំពុងតែត្រូវការបាទថ្ងៃនេះខ្ញុំបាទសូមយកផលិតផលមួយដែលក្រុមហ៊ុនបានផលិតគឺជីធម្មជាតិបាទសុខភាពរបស់ខ្មែររបស់យើងបាទយើងបាទសូមណែនាំបងប្អូនពីរឿងបញ្ហាដាំដំណាំផលិតផលផ្សេងៗដូចជាស្វាយដូចជាពោតគ្រាដូចជាអ្វីក៏ដោយឲ្យតែដំណាំបាទអញ្ចឹងគឺក្នុងនេះគឺខ្ញុំបាទសូមណែនាំគឺនេះជាម្សៅកំបោរបាទម្សៅកំបោរ PN បាទម្សៅកំបោរ PN ឧទាហរណ៍ដូចជាបងប្អូនដាំស្វាយអញ្ចឹងគឺមុននឹងដាំយើងត្រូវកាប់រណ្ដៅបាទកាប់រណ្ដៅអញ្ចឹងដំបូងបង្អស់គឺយើងត្រូវតែបាចកំបោរនេះដើម្បីបាទដើម្បីទាញយកបាទទី1គឺសម្រាប់មេរោគនៅក្នុងដីណាទី2ចំណុចទី2គឺវាសម្រាប់ជាតិពុលបាទជាតិពុលដែលនៅក្នុងដីប្រមាណគឺវាសម្រាប់ហើយជាស្រេចហើយចំណុចទី3គឺជួយទាញបាទជួយទាញយកទី5បាទទី5ដើម្បីឲ្យគ្រប់គេថាគ្រប់កំណត់របស់វាក្នុងរយៈពេល6សប្តាហ៍ទៅ15ថ្ងៃនេះទី1នេះជាម្សៅកំបោរបាទមុននឹងដាំបងប្អូនមុននឹងដាំគឺដាច់ខាត់ទៅតែប្រើបាទម្សៅកំបោរពីអានេះដែរបាទពីព្រោះកាលណាយើងមិនសម្លាប់ដីមានរោគក្នុងដីនេះធ្វើឲ្យដើមស្វាយឬក៏ដើមអ្វីប្រកបជាតិផ្សេងផ្សេងវាអត់មានការលូតលាស់ហើយមានសត្វល្អិតឬក៏សត្វដូចតកៅដួងអីវាអាចស៊ីគុលរបស់យើងគុលស្វាយរបស់យើងបាទនេះជាម្សៅភីម្សៅប្រភេទកំបោរ PN បាទនេះចំណុចទី1បាទពេលដែលបងប្អូនបានដាំហើយអញ្ចឹងគឺបងប្អូនត្រូវការជីគ្រាប់ PN ដូចនេះបាទ PN ដូចនេះដែលផលិតឡើងគឺសម្រាប់ជួយទៅដល់ណាទី1គឺធ្វើឲ្យដីផុសបាទដីមានសំណើមដីមានអុកស៊ីហ្សែនត្រឹមត្រូវគ្រប់គ្រាន់ពេលដែលបងប្អូនដាក់ទៅតាមអ្វីដែលក្រុមហ៊ុនកំណត់ឲ្យប្រើ GPN នេះគឺជាជីគ្រាប់សុទ្ធសាធបាទជីធម្មជាតិសុទ្ធសាធពេលដែលយើងដាក់ប្រើធ្វើឲ្យមានដើមដងធ្វើឲ្យដើមរបស់វាធំឆាប់ធំណាឫសរបស់វារឹងមាំស្លឹករបស់វាខៀវល្អបាទគឺជីនេះអាចទាញយកអ្វីដែលអុកស៊ីហ្សែននៅក្នុងជុំវិញដើមស្វាយហ្នឹងឬក៏ដើមផ្សេងផ្សេងទៀតធ្វើឲ្យរុក្ខជាតិធ្វើឲ្យធម្មជាតិគេថាលូតលាស់ទៅតាមធម្មជាតិបាទបាទនេះគឺជីគ្រាប់របស់ជីគ្រាប់ភីអនុភីបាទពេលដែលបងប្អូនបានដើមដងផ្លែអត់បានដើមដងដើមធំហើយចឹងបងប្អូនត្រូវការជីទឹកបាទជីទឹកភីអនុភីបាទជីទឹកភីអននេះបងប្អូនត្រូវដឹងហើយថាទី1យើងបាញ់ការពារសត្វអត់ណែដូចជាដង្កូវដូចជាក្រាឬក៏ជាក្រាផេះក្រាភ្លើងឬក៏ក្រាអីផ្សេងផ្សេងទៀតជាពិសេសគឺសត្វដែលមានមេរោគដូចជាមេអំបៅដូចជាច្រាំងនេះបតិចស្លឹកតិចដើមឬក៏តិចផ្លែគឺជីទឹកនេះគឺធ្វើឲ្យសត្វអត់មិនអាចមកជិតដើមឈើបានបាទហើយជួយឲ្យលូតលាស់បានលឿនបំផុតហើយមួយទៀតគឺជំរុញការលូតលាស់របស់ដើមឈើឲ្យបាន
លឿនធំលឿនបាទធំលឿនហើយទីមួយទៀតគឺធ្វើឲ្យអានេះផ្លែរបស់វាផ្ការបស់វាគឺស្មែងវែងស្មែងធំហើយកាន់ល្អបំផុតគឺក្នុងមួយស្មែងមួយស្មែងផ្លែច្រើនអញ្ចឹងធ្វើឲ្យផ្លែធំវែងហើយមិនស្អុយមិនវាចមិនអានេះកងេងកងងទេគឺធ្វើឲ្យផ្លែនឹងលូតលាស់បានល្អណាស់នេះគឺជីទឹកបាទ PN ដូចនេះអញ្ចឹងគឺថាឲ្យក្នុងតម្លៃរបស់ក្រុមហ៊ុនគឺ70,000 បាទ 70,000 គឺ 70,000 រៀលយើងអាចដាក់ទឹករហូតដល់បាន 1,000 លីត្របាទ 1,000 លីត្របាទអានេះបាន 200 លីត្រនេះតូចខ្នាតតូចណាស់ធំអានេះក្នុងតម្លៃវាធំធូរស្រាលល្មមត្រឹមតែ 20,000 បាទ 20,000 លុយខ្មែរទេគឺបងប្អូនអាចប្រើវាបានបាទក្នុងមួយគម្របនេះគឺ20លីត្រយើងអាចបាញ់បានបាទតែបើបងប្អូនប្រើអានេះគឺតម្លៃតែ 70,000 នេះតម្លៃសមរម្យអាចកសិករយើងប្រើបានគ្រូកុំគ្រូសានេះគ្រូឲ្យជីនេះជីទឹកនេះគឺសម្រាប់ការចាំបាច់ណាពេលដែលមានដើមដងផ្លែដើមវាធំហើយដូចជាដើមវាទៀតស្លឹកវាឈឺល្អធ្វើឲ្យស្លឹកធ្វើឲ្យផ្ការបស់វាគឺដើមរបស់វាលូតលាស់បានល្អណាស់ឲ្យជាពិសេសផ្លែរបស់វាមិនកងេងកងងមិនតកូវស៊ីជាពិសេសសត្វតកូវគឺអត់មកជិតបានទេបាទជីនេះអញ្ចឹងគឺថាថ្ងៃនេះគឺខ្ញុំមានតែប៉ុណ្្នឹងហើយជីចុងក្រោយនេះខ្ញុំបាទសូមឲ្យពុកម៉ែបងប្អូនមានវិលការទាំងអស់គាំទ្រនៅផលិតផលខ្មែររបស់យើងដែលបានផលិតឡើងជាពិសេសក្រុមហ៊ុនបាទហុយយន្តបាទនេះក្រុមហ៊ុនហុយយន្តបាទហុយយន្តដែលលោកប្រធានក្រុមហ៊ុនបានផលិតរួមទាំងបុគ្គលិករបស់គាត់ហើយជាពិសេសទៀតបើសិនជាបងប្អូនជឿយកទៅប្រើប្រាស់គឺមានអ្នកបច្ចេកទេសបាទជាពិសេសអ្នកបច្ចេកទេសរបស់ក្រុមហ៊ុនចុះទៅបាទជួយណែនាំពន្យល់ឲ្យបងប្អូនចេះប្រើណែរហូតដល់បងប្អូនចេះប្រើហើយគឺនៅតែក្រុមហ៊ុននៅតែបន្តជួយបងប្អូនទាំងអស់ពុកម៉ែបងប្អូនអញ្ចឹងជាចុងក្រោយខ្ញុំបាទសូមឲ្យពុកម៉ែបងប្អូនជួយគាំទ្រនៅផលិតផលខ្មែររបស់យើងជាពិសេសក្រុមហ៊ុនបាទហុយយន្តនេះដែលបានផលិតឡើងតាមស្តង់ដារអន្តរជាតិបាទគឺជាធម្មជាតិសុទ្ធសាធបាទសូមអរគុណសូមគោរពលាអរគុណ